អញ្ចឹងមិនមែនដល់ណាត្រាំឯងមុនពេលបោះឆ្នោតគាត់សន្យាថាគាត់នឹងយកការផ្លិតលុយរបស់គាត់ត្រឡប់មកវិញឯងតែគេមិនផលពិសារចំអញ្ចឹងណាគេផលពិសារបែបតំណងផ្លូវការរបស់គេណាព្រះមនីស្ដាប់ចាហើយដូចមិនសមវិញហ៎ព្រះមិនចាំបានទេកាលនេះកាលមិនលើកឡើងថាមានការប្រព្រឹត្តបារម្ភរបស់បរិសុទ្ធម្នាក់ដែលគាត់ជាអ្នកវិភាគនយោបាយគាត់និយាយថារឿងដែលកំពុងកើតឡើងនេះធ្វើឲ្យគាត់មានការគិតទៅដល់ចំណុចមួយយើងងាកទៅកាន់ត្រឡប់ទៅកាន់គោលនយោបាយរបស់ដូណាល់ត្រាំគាត់និយាយថាបើសិនជាគាត់ជាប់ឆ្នោតជាប្រធាននាយកប្រដ័យជាលើកទី2របស់សហរដ្ឋអាមេរិកគឺគាត់នឹងបញ្ចប់សង្គ្រាមរុស្ស៊ីអ៊ុយក្រែនក្នុងរយៈពេល24ម៉ោងចាំមកគឺគាត់បង្អាក់មិនឲ្យមានសង្គ្រាមលោកលើកទី3កើតឡើងជាដាច់ខាតហើយគាត់ក៏នឹងចាប់ផ្ដើមរៀបចំពាក់ព័ន្ធជាមួយនឹងជនជាតិដែលរស់នៅមិនត្រឹមត្រូវតាមច្បាប់នៅក្នុងអាហ្នឹងគាត់អត់បាននិយាយទេតែក្រោយមកទៀតពេលដែលគាត់ជាប់ហើយនេះបានគាត់ចាប់ផ្ដើមធ្វើរឿងទី1នោះគឺតឡើងពុនតឡើងពុនឥវ៉ាន់មកពីចិនមកពីមិចស៊ីកូហើយនឹងមួយប្រទេសទៀតចាដឹងទាំងអស់មាន3ប្រទេសហើយបន្តមកទៀតគាត់នឹងនីរទេសប្រទេស5តែនៅក្នុង list black list របស់គាត់មានមិចស៊ីកូមានហួទីមានដូចជាយាមែនដែរហើយនឹងមួយទៀតហ្នឹងគឺហ្គន់តាមេឡាចាទាំងអស់មាន5ប្រទេសតែកាលនេះការផ្លេចមួយបាទហើយហើយបន្តមកទៀតគឺគាត់នឹងចាប់ផ្ដើមនៅក្នុងការសម្អាតគ្រប់យ៉ាងនៅក្នុងសហរដ្ឋអាមេរិកតែគោលនយោបាយដែលគេចាប់បារម្ភហ្នឹងគឺបញ្ចប់សង្គ្រាមរុស្ស៊ីមួយអ៊ុយក្រែនមកក្នុងរយៈពេល24ម៉ោងអញ្ចឹងគាត់វិភាគណាគាត់ថាបើអ្នកដែលស្អប់ដូណាត្រាំហ្មងអ្នកដែលមិនចង់ជួបគោលនយោបាយរបស់ដូណាត្រាំនៅក្នុងអាណត្តិថ្មីហ្មងគឺគេប្រកាសជាបំផ្ទុះសង្គ្រាមមុនពេលដូណាត្រាំឡើងគេធ្វើឲ្យសង្គ្រាមនឹងកាន់តែធំហើយកាន់តែច្របូកច្របល់ពេលហ្នឹងវាខ្លាយទៅជាការបង្អាក់នៅសមត្ថភាពរបស់ដូណាត្រាំហើយវាធ្វើឲ្យច្របូកច្របល់វាអាចនឹងប្រឈមទៅនឹងសង្គ្រាមលោកមកលឿនមុនដូណាត្រាំឡើងទៅទៀតតែហ្នឹងមិនថានឹងអ្វីដែលព្រួយបារម្ភគឺវាបាត់នឹងព្រោះមានចាប់បារម្ភថាអាយុក្រោយហ្នឹងឯងមកយកចុងក្រោយដែលខាងចូបៃដិនក៏អត់ទាន់ផុតពីអាណត្តិរបស់គាត់ហ្មងឯងអញ្ចឹងឃើញគាត់ចាប់ដើមឲ្យមានការផ្ដោតទៅនឹងឲ្យគេអាមេស៊ីរយៈចំណាយចាំឲ្យអ៊ុយក្រែនហ្នឹងឯងនិយាយទៅគឺគាត់ចាប់ដើមដូចជំរុញឲ្យសង្គ្រាមហ្នឹងគឺលឿនខ្លាំងមែនតើដឹងណាកំឡុងពេលដែលគាត់កំពុងកាន់ចាតែមកបកចុងក្រោយនេះមកតាក់ទងជាមួយនឹងការវាយជាមួយនឹងរុស្ស៊ីហើយនឹងអ៊ុយក្រែនហ្នឹងឃើញលៀមលៀឡើងប្រហែលឆ្នាំមិនខាន់តែបកចុងក្រោយនេះគាត់ថារៀងចាប់ដើមដូចថាចាប់ដើមចង់អាណត្តិរបស់គាត់ដូចសគប់ទៅទាំងសងខាងហ្មងប៉ុន្តែមានអារម្មណ៍ថាអ៊ុយក្រែនរៀងហ៊ានជាងមុនដោយសារតែប្រើអាវុធរយៈចម្ងាយហ៎បងតែមានអារម្មណ៍ថាដូចពលឿនអារឿងការធ្វើសង្គ្រាមនឹងឲ្យធ្វើម៉េចមុនដូណាត្រាំឡើងវាឲ្យច្បុកច្បាល់អាចនឹងមានរឿងបន្តទៀតមីគីតាមីគីគិតណាបងចាចាហ្នឹងហើយហើយសូម្បីតែខាងប្រហែលខែដែរខាងគេពូទីនចាហ្នឹងគឺមិនលើកឲ្យខាងពូទីនត្មងទៅចាប៉ុន្តែឥឡូវហ្នឹងគឺអ៊ុយក្រែនមិនព្រមទេទើបមានអរំថាចែកដូចចាប់ដើមមកវាលឿនចាប់ដើមក្នុងការអាមីស៊ីលនៅក្លេអាំងហ្នឹងវាសគ្រប់ហ្មងចាំរបៀបចឹងត្រង់ហ្នឹងឯងដែលយើងមានការប្រយុទ្ធបារម្ភខ្លាំងមែនតើពីព្រោះដោយសារតែគណៈពេលនេះដូចបងគាត់លើកឡើងតឡាការ ICC ICJ នឹងស្ថាប័នរបស់គាត់វាត្រូវគេបងតែបើសួរថាអាមេរិកអ៊ីស្រាអែលមេគេហើយព្រោះមេរបស់ពួកផ្នែកត្រីព្រួលហ្នឹងគឺជនជាតិចាវីសចាអញ្ចឹងគឺគេជាអ្នកគ្រប់គ្រងអីគ្រប់យ៉ាងរបស់ពិភពលោកផ្ទាល់តែម្ដងព្រមមានមើលតែធំតែទីផ្សារភាគហ៊ុននៃរដ្ឋនៃអ្នកដែលគាត់អីនេះផ្នែកត្រីព្រួលហ្នឹងបងប្អូនគ្រប់ទាំងអស់យាយទៅចាហ៊ុនគាត់មាននៅក្នុងទាំងអស់ហើយគាត់ចាយលុយច្រើនណាស់ទៅលើពួក IO ហើយនិងពួកCA ដូចកងរយដែលលោកគាត់មានវិសាសចាពួក IO ពួកអាកញ្ញដែលចាំញុះឲ្យកើតទៅជាព្រឹត្តិការណ៍ណាមួយដូចវិសាសបញ្ញាងាយយល់ពួកសាងព្រឹត្តិការណ៍ពួកសាងព្រឹត្តិការណ៍ហ្នឹងគឺមានគ្រប់ប្រទេសទាំងអស់ទូទាំងសកលលោកហើយស៊ីប្រាក់ខែដោយសម្ងាត់ជួនកាលនៅជាការឯងដូចគេរកឃើញម្ដងម្នាក់ថានៅតែជាការដល់ពេលគេឆែកទៅស៊ីប្រាក់ខែរបស់ពួកកងរយកញ្ញហ្នឹងពួកកញ្ញសម្ងាត់គេហ្នឹងដើម្បីបង្កើតព្រឹត្តិការណ៍អីផ្សេងៗហ្នឹងពួកហ្នឹងគឺ IT ពេញខ្លួនសម្រាប់អីគេ
ចុះឡើងចុះឡើងគាត់នឹងជន់បង្កប់ខ្លួនជន់បង្កប់ខ្លួនឥឡូវដល់ឥឡូវរឿងកោះគុតចឹងឲ្យតាស្រួលមិនស្រួលវាចាប់ដើមមកប្រៅហើយពីណាហ៊ាននិយាយដែលពាក់ព័ន្ធនឹងការប៉ັດគឺវាមកប្រៅមកជេរយកជេរយកព្រោះធ្វើម៉េចឲ្យមនុស្សនឹងបែកកម្មដ្ឋានអត់ហ៊ាននិយាយតបើអ្នកស្មារតីល្មមល្មមអត់ហ៊ាននិយាយបន្តឲ្យព្រោះខ្លាចគេជេរឬអ្នកដឹងការប៉ັດដែរតែគេអត់ហ៊ានប្រឡូកព្រោះគេអត់មានកងរយក្នុងម្នាក់គេអត់មាន account 100,000 ដូចពួកវាទេពួកហ្នឹងគឺមានដែលក្នុង70,000អ្នកដែលគេឆែកឃើញថាកង100ហ្នឹងក្នុងម្នាក់ហ្នឹងមាន100អ្នកពីក្រុមហ្នឹងទៀតបាននេះវាមានចកោមវាខាងក្រុមផ្សេងទៀតហើយសួរទៅសបោលុយបើកឲ្យគេខ្លាំងម៉េចបងប្អូនប្រិយមិត្តសាពីព្រោះអីគេយកលុយពីការលក់អាវុធហ្នឹងឯងគេយកលុយពីការលក់អាវុធដើម្បីបើកបន្តហ្នឹងឯងប្រិយមិត្តស្ដាប់ចាព្រោះសួរថាប្រទេសណាដែលផលិតអាវុធសម្រាប់លក់ខ្លះប្រទេសផ្សេងក៏ផលិតអាវុធបានដែរប៉ុន្តែហេតុអីគេផលិតអាវុធឲ្យគេអត់មានពេលសម្រាប់លក់ពីព្រោះដោយសារអីត្រូវបានបុគ្គលម្នាក់ដែលជាអ្នកបវលចកោតរបស់ពិភពលោកញុះឲ្យការសង្គ្រាមចឹងរវល់ធ្វើសង្គ្រាមអត់មានពេលលក់អាវុធបណ្ដោយចាព្រោះគាត់ពងតាការធ្វើសង្គ្រាមរបស់ខ្លួនឯងមិនទាំងគ្រប់គ្រាន់ហ្នឹងរឿងអីមានពេលលក់តែអ្នកដែលមានឱកាសក្នុងការលក់គឺអ្នកដែលដើរតួធ្វើអាញាកដាផងធ្វើជាអ្នកឆ្កឹះផងនឹងពីមុខគឺជាសភាពបរោះដែរអង្អែលពីក្រោយគឺពួកអ្នករុញរុញបន្ថែមប្រឆេះបន្ថែមចាក់គូតបន្ថែមនឹងឯងប៉ុន្តែសួរប្រមាណអ្នកដែលដឹងហើយប្រមាណអ្នកដែលហ៊ាននិយាយការប៉ັດព្រះមេនីស្តាប់សួរសំណួរកន្លែងហ្នឹងថាប្រមាណអ្នកដែលហ៊ាននិយាយការប៉ັດហើយបាននិយាយហើយបានផលអីត្រឡប់មកវិញចឹងហ្នឹងតែគេស្អប់ព្រោះដោយសារអីអានឹងគឺវាមានមករាប់ឆ្នាំហើយវាឡើងខ្លាយទៅជាកំអែលបាត់ហើយមនុស្សគ្រប់គ្នាគឺអានតែព័ត៌មានរបស់គេដែលគេតែងយកបាត់ហើយហ្នឹងចា៎មិនបាច់លើកឧទាហរណ៍វែងឆ្ងាយទេត្រឹមតែប្រេងហេតុអីចំនួនមុនយើងចំហៀវប្រេងជោគហូបយើងអត់ដែរមានអ្នកខ្លាញ់រមបែដងខ្លាញ់រមសាវិតឈាមយើងមិនដែរមានអ្នកចោះខ្លាញ់មានតែអ៊ំអីគេអ៊ំស្រីអីគេដែលធាត់ខ្លាំងហ៎ចំនួនមុនឡើងគេហៅថតរឿងសង្ឃប់រឿងតួយាកអ៊ំស្រីនឹងធាត់ជាងគេមកប្រទេសកម្ពុជាឡើងគេអ៊ំកៅអ៊ីអីនិយាយកៅអ៊ីហើយនិយាយអីគេមួយទៀតចំនួនហ្នឹងគឺមនុស្សធាត់ចម្លែកហ្មងព្រោះខ្មែរចំនួនមុនអត់មានមនុស្សធាត់ទេមានតែរៀងដូចអង្គស្រូវដើមដៃជើងទូចទូចស្គមស្គមចេះចំនួនហ្នឹងយើងហូបតែមកហូបធម្មជាតិម្ល៉េះហើយមានតែចោះខ្លាញ់ណាមានតែអីខាងប៉ែកអឺរ៉ុបមកប៊ឺហ្គឺឬក៏ភីសាអីហ្នឹងហើយការចំនួនមុនអាហាររបស់យើងឲ្យស្បែកយើងមានអីពណ៌ហ្នឹងពណ៌ដូចកណិកាពណ៌ខ្មៅខ្មៅទៅមើលរឿងឯកសារចាស់ចាស់ហ្នឹងគឺសបល់គាត់អញ្ចឹងឯងតែបើទោះមិនអត់មានអ្នកសរខ្លះហើយមានតែទោះមិនក៏មើលទៅនៅតែឃើញថាមនុស្សកើតចេញពីធម្មជាតិដែរបងប្អូនមនុស្សស្ដាប់ប៉ុន្តែចាប់តាំងពីយើងជឿគេថាអញ្ចឹងអាភែងចំហៀវខ្លាញ់ជ្រូកខ្លាំងហើយយើងហូបនឹងវាឡើង cholesterol វាធ្វើឲ្យយើងចុះខ្លាញ់ស្លាប់យើងអាចប្រឈមដាច់សំស្វិតដាច់សរសៃឈាមដាច់សម្ពាធឈាមឬក៏ប្រឈមទៅនឹងបញ្ហាអីផ្សេងផ្សេងអីអញ្ចឹងទៅយើងក៏ទៅជឿអាភែងឆាណាដែលដាក់នៅក្នុងទូទឹកកកអត់កកនឹងទៅជឿជឿអញ្ចឹងមិនដាក់ក្នុងទូទឹកកកក៏មិនកកដែរហើយមើលខ្លាញ់ជ្រូកឯងយើងដាក់តែមួយផ្លែសោះវាកកហើយយើងក៏ជឿស្រត់អាមេរិកទាំងឯងដែលចេញមកប្រឆាំងជាមួយនឹងប្រេងដូងចាតែថាប្រេងដូងហ្នឹងគឺវាអត់ល្អអីមួយពីរបីអញ្ចឹងហើយទៅធ្វើឲ្យបងប្អូនយើងផ្លាស់ប្រយោគកម្លាំងមកទិញអាប្រេងរបស់គាត់ប្រភេទធញ្ញជាតិនេះដែលឆ្លងកាត់ឧស្សាហកម្ម transfer ដាក់ក្នុងទូទឹកកកដាក់អីក៏មិនកកទៅសំបីតែផ្នែកវិជ្ជសាស្ត្រក៏មានគេទិញយកពួកគាត់ហ្នឹងដែរទិញយកអ្នកល្បីល្បីដែលមានការកឹតបកាយបកាយអ្នកដែលបកាយវោហារសាស្ត្រនិយាយទៅស្មៃតារឿងសិល្បៈឌីឌីផ្លេកផ្លេកខ្លួនភីឌីឌីឈ្នះរឿងមកក្តីបាត់ក្តីឯណាអឺរឿងឯឡើងប្រប៉ុណ្ណានេះផ្លេកផ្លេកខ្លួនរឿងចោះលុបចោះលុបឡើងភីឌីឌីឈ្នះមកក្តីបាត់ណានៅខាងមួយចិត្តបានន័យថាពួកហ្នឹងគឺកដោបទាំងអស់ទាំងវិស័យសិល្បៈទាំងវិស័យវិទ្យាសាស្ត្រទាំងវិស័យសភាវត្តអីទាំងអស់គឺវាមានបែងចែកទាំងអស់ពួកខុនមតកោគ្រូសាគេបងប្អូនកាត់មើលគ្រូសាគេវាទាំងតកោហ្មងហ្នឹងមានសាច់បន្តបន្តហ្នឹងគឺជាមានការគ្រប់គ្រងបន្តបន្តមកហើយសួរថាតើពីណាហ៊ាននិយាយការប៉ັດព្រមនៃស្ដាប់ចាអ្នកដែលហ៊ាននិយាយការប៉ັດបើនិយាយតាមបណ្ដាញសង្គមបាត់ភេកចាអញ្ចឹងទេ TikTok បែអូហើយបើនិយាយការប៉ັດអត់មានឋានៈអីទេគឺប្រឈមតែនឹងបញ្ហាចាវាពិបាកណាព្រមនៃស្ដាប់ប៉ុន្តែសួរថាមានតានាដែលដឹងអ្នកដែលមិនមែនគ្រាន់តែរៀនតាមតម្រាហើយយកខ្លួនឯងទៅពិសោធន៍នេះទៅបណ្ដឹងការប៉ັດថាវាមានរឿងអីខ្លះនៅពីក្រោយខ្នងប្រមាណស្ដាប់អញ្ចឹងដោយរុស្ស៊ីហើយនឹងអ៊ុយក្រែនបើទាញត្រឡប់មកវិញដោយសេឡែនស្គីអញ្ចឹងសេឡែនស្គីស្ទើរភ្លើងខ្លាំងណាស់ចា៎ចា៎ដែលមកធ្វើជាប្រធានាធិបតីរបស់អ៊ុយក្រែនហើយយើងអ្នកមួយចំនួនក៏ស្ទើរភ្លើងដូចគ្នាដែរដែលជឿហើយឈៀសេឡែនស្គីថាអូមានតែសេឡែនស្គីទេហ៊ានងើបប្រឆាំងជាមួយនឹងរុស្ស៊ីហើយឥឡូវលទ្ធផលគឺអីសួរថារុស្ស៊ីខូចយីខូច
យើងទទួលស្គាល់អ្នកណាក៏ខ្វះដែរនៅពេលដែលមានក្នុងខ្លួនដែរចាក់អីចំណាំនិយាយថាយើងស្លូតស្លោតដោយសារតែឥឡូវយើងអត់ទាន់មានអីហ្នឹងចាំបានថាមនុស្សពេលដែលក្រចរិតផ្សេងពេលដែលមានចរិតផ្សេងអត់ទេចាសាក់យើងមានបរិមាណណូតា4គ្រាប់នៅក្នុងប្រទេសដែរមើលចរិតយើងមិនផ្លាស់ប្ដូរដូចគ្នាហ្នឹងចាក៏មិនចង់ហក់ហក់អំសួរអំសួរហ្នឹងយើងចាចង់ខ្លាំងឯហ្នឹងវាដូចជាមនុស្សយើងពេលដែលនៅក្រណាប៉ះសំដីអីរមុំរមុំក៏គិតថាអីអីទៅតែសាក់យើងរៀងខាន់បាតិចមើលប្រកាន់ណាពីមុនណាកាលយើងនៅក្រគេស្រែកហៅប៉ុនតាពីចង្អាយក៏ទៅដែរដល់ពេលឥឡូវរៀងមានតិចមើលសាតើអត់មានសបុតសបុតអត់ឈ្មោះក៏ប្រកាន់ដែរអ្នកខាស់មួយចំនួនប្រហែលនេះសັບនេះនេះយើងកំអួតថាយើងចរិតអញ្ចេះចរិតអញ្ចេះវាអត់ទេមនុស្សហ่าតាមានចរិតផ្លែផ្លួដូចគ្នានឹងឯងប្រហែលនេះស្ដាប់ចឹងទៀងត្រឡប់មកវិញក្នុងគណៈពេលហ្នឹងគឺយើងគួរតែយកទ្រឹស្ដីមួយដែលអាចារ្យឯងចំណាំនិយាយថាបើវាយវាមិនឈ្នះដឹងតែយើងទៅអត់រួចចាប់ដៃវាធ្វើពួកម៉ាក់សិនណក់អំប៉នកូនជំនាន់ក្រោយយើងតែកូនជំនាន់ក្រោយយើងខ្លាំងចាំកូនប៉ះកូនវាមិនដែរមាន9តក្រ3ជំនាន់ទេទៅថាគេខ្ញុំនឹងនិយាយខ្ញុំនឹងនិយាយពាក្យហ្នឹងខោអត់ទេតែចាស់ចាស់គាត់ចំណាំនិយាយហ្នឹងមិនដែរមាន9តំណក្រ9ពូជអីអញ្ចឹងមិនទេខ្ញុំភ្លេចបាត់ហើយតែដឹងតែក្នុងនេះអញ្ចឹងថាមិនមែនអាចចំនួនតាហ្នឹងមានចំនួនកូនមានចំនួនកូនមួយទៀតមានទេវាប្រកាសជាអាចមានចំនួនណាមួយដែលជាភពព្រេងសំណាងរបស់យើងបើសិនជាយើងខិតខំប្រឹងប្រែងអញ្ចឹងទៀងត្រឡប់មកវិញដែលប្រិមត្តសួរថាវិវត្តទៅដល់ណាហើយហ្នឹងកណិការផ្សំមិនលំអិតអីច្រើនទេគ្រាន់ឲ្យប្រិមត្តមើលរូបភាពវីដេអូឯកសារមួយនេះទៀតនេះនៅខាងរុស្ស៊ីវិញណាហើយរុស្ស៊ីជាមួយអ៊ុយក្រែនគណៈនេះអ៊ុយក្រែនទទួល permission ទទួលការអនុញ្ញាតពីខាងសហរដ្ឋអាមេរិកនៅក្នុងការគ្រងនិងប្រើនុយក្រែទៀតបើតាមការស៊ើបអង្កេតឥឡូវគេកំពុងប្រទុំប្រធាក់គ្នារឿងការដែលប្រើប្រាស់នុយក្រែថាហេតុអីបានជាអាមេរិកហ៊ានអនុម័តឲ្យអ៊ុយក្រែនប្រើបើហ៊ានអនុម័តឲ្យអ៊ុយក្រែនប្រើគឺស្មើនឹងកំពុងតែបង្កើនសង្គ្រាមនុយក្រែឲ្យកាត់ឡើងហើយទាំងដែលរុស្ស៊ីគឺគេអត់ទាន់មានគម្រោងការនៅក្នុងការប្រើដល់ថ្នាក់នុយក្រែទេអញ្ចឹងវាសួរថាតើជាករណីអ្វីវាកំពុងតែបញ្ឆេះអ្វីនៅក្នុងព្រឹត្តិការណ៍ពិភពលោកនេះពេលឥឡូវនេះមនហាមឃាត់មួយចំនួនគឺនៅតែអ៊ីស្រាអែលបានអញ្ចឹងមិនថាសួរថាទាំងពីរនឹងគឺនៅតែខ្លាំងហើយនឹងសក្តិឫសដាក់គ្នាដដែលណាប្រមាចាហើយបើសួរថាតើអនាគតទៀតនឹងមានរឿងអីកើតឡើងមិនតាន់ឆ្លើយបានទេពីព្រោះក្នុងគណៈពេលឥឡូវនេះសិតតែកំពុងតែស្ៀបសុំកម្លាំងគ្នាហើយក៏ប្រើវិធីសាស្ត្រគម្រាមគ្នាតាមរយៈព័ត៌មានម្នាក់មកតង់ណាប្រមាណនេះស្ដាប់ចាពីព្រោះដូចជាក់ស្ដែងនៅក្នុងកំឡុងពេលបច្ចុប្បន្ននេះខាងអាញាធររបស់ខាងរុស្ស៊ីក៏ដោយខាងអាញាធររបស់អ៊ុយក្រែនក៏ដោយកំពុងតែស្ដាប់សន្ធឹកថាតើនឹងមានអីថ្មីកើតឡើងអត់អាចថាមានអីថ្មីភ្លាមគឺនឹងតទៅមុខភ្លាមអាចស្ដែងរុស្ស៊ីឆ្លៀតកំពុងធ្វើសង្គ្រាមចឹងមែនបណ្ដាឆ្លៀតណាប្រហែលស្ដាប់មិនសមវិញទៅជួបជាមួយនឹងអាហ្គានីស្ថានហើយប្រហែលជាចង់ដឹងថាបើសិនជារុស្ស៊ីទៅជួបជាមួយអាហ្គានីស្ថានតើមានអីថ្មីទៅក្នុងការសហប្រតិបត្តិការរវាងអាហ្គានីស្ថានជាមួយនឹងខាងរុស្ស៊ីខ្លះណាប្រហែលស្ដាប់អញ្ចឹងកណិការនឹងរបាយការណ៍ខ្លះខ្លះជូនទៅកាន់ប្រហែលស្ដាប់អំពីការជំនួបគ្នារវាងរុស្ស៊ីហើយនឹងអាហ្គានីស្ថានមានន័យថាទន្ទឹមនឹងដៃមួយកំពុងធ្វើសង្គ្រាមដៃមួយទៅគេរលុយខ្លួនឯងណាពួករុស្ស៊ីក៏គ្មានពីណាផ្គត់ផ្គង់អីដែរគឺលក្ខណៈថាខ្លួនឯងចាប់ដើមធ្វើសង្គ្រាមដោយខ្លួនឯងខ្លាំងតែម្នាក់ឯងហើយធ្វើវាដោយជោគជ័យប៉ុន្តែឥឡូវនេះគឺមានក្រៃខាងជើងមួយទៀតដែលចូលមកប៉ុន្តែមានការដាស់ដូរគ្នាទេមិនធ្វើនំអត់មិនសៅទេប្រហែលនេះស្ដាប់គឺរុស្ស៊ីឲ្យអាវុធនិងបច្ចេកទេសអាវុធមួយចំនួនតែឲ្យខាងក្រៃខាងជើងនៅក្នុងការផលិតហើយចំណែកឯខាងក្រៃខាងជើងមានទូនាទីផ្គត់ផ្គង់តបមកឲ្យខាងរុស្ស៊ីអញ្ចឹងបើយើងទៅតាមសារព័ត៌មានរបស់ RT គឺគេបានបញ្ជាក់ថាប្រធាននៃប្រទេសពូទីនគឺបានបញ្ជាក់នៅដំណាក់ដំណងរវាងរុស្ស៊ីហើយនិងអាហ្គានីស្ថានវាស្ថិតនៅក្នុងដំណាក់កាលដែលរឹងមាំខ្លាំងហើយនៅក្នុងនោះក៏គាត់បានបញ្ជាក់ដែរថាធ្វើម៉េចក៏ដោយគឺគាត់សង្កត់ធ្ងន់ទៅលើដំណាក់ដំណងផ្ទាល់ខ្លួនជិតស្និទ្ធជាមួយនឹងប្រធាននៃប្រទេសឈ្មោះថាតូកាវចាហើយគាត់ក៏កាត់សម្គាល់នៅកិច្ចសហប្រតិបត្តិការនេះគឺគាត់ចង់ផ្ដោតសំខាន់ទៅលើការពង្រីកសេដ្ឋកិច្ចរវាងរុស្ស៊ីហើយនិងកាសាស្ថាននៅក្នុងការបន្ថែមនៅគេហៅពាណិជ្ជកម្មទ្វេភាគីឲ្យលើសពី 28,000 លានដុល្លារ
ចាអូយចាហើយគូបញ្ជាក់ដូចគ្នាផងដែរថាផ្នែកវប្បធម៌និងផ្នែកសំណង់និងផ្នែកសាលារៀនភាសារុស្ស៊ីអីហ្នឹងគឺគេរីករាយនៅក្នុងការដាក់ឲ្យមាននៅក្នុងការការស្ថានសំតូការសាក់ស្ថានចាព្រោះដោយសារតែមកនិយាយប្រមាណពួកអាហ្គានីស្ថាននេះហ្នឹងវានៅប្លង់ក្បែរគ្នាដែរអញ្ចឹងគេទៅក៏ហើយគេអត់មានការប្រកាន់ទេនៅប្រមាណសັບគេចុកសុកចិត្តហ៊ានភាសារុស្ស៊ីពីមុនអ៊ំអ៊ំយើងជំនាន់មុនក៏ចេះភាសារុស្ស៊ីភាសាសូវៀតមកនិយាយខ្ញុំនៅនិយាយឲ្យបានធម្មតាចាអញ្ចឹងគាត់ក៏បានប្រាជ្ញានៅក្នុងការធ្វើម៉េចក៏ដោយគឺរក្សាសណ្ដាប់ធ្នាប់លក្ខណៈថាផ្ដល់ទូនីតិនិងសិទ្ធិសេរីភាពឲ្យគ្នាទៅវិញទៅមកប៉ុន្តែការសហការគ្នានឹងកាន់តែស៊ីជម្រៅហើយនៅមួយទៀតគឺនឹងធ្វើម៉េចបញ្ចូលការសាស្ថាននៅក្នុងអង្គការអន្តរជាតិដូចជា BRICS អីជាដើមដើម្បីធ្វើម៉េចក៏ដោយឲ្យប្រទេសនឹងកាន់តែអភិវឌ្ឍបន្តទៀតអញ្ចឹងដៃមួយកំពុងជាប់សង្គ្រាមដៃមួយកំពុងជាប់នៅក្នុងការសាងមិត្តភាពជាមួយនឹងបណ្ដាប្រទេសផ្សេងៗទៀតអញ្ចឹងសម្រាប់ប្រិមនីស្ដាប់រឿងវាមានវែងឆ្ងាយច្រើនហើយស្របជារួមមកកណិការមិនចង់ឲ្យប្រមាថទៅឆ្ងាយពេកទេគ្រាន់តែចង់រួមមកវិញថារឿងពេញនិយមក្នុងកំឡុងពេលឥឡូវនេះគឺគេបញ្ឆេះមនុស្សនៅក្នុងប្រទេសរវាងប្រទេសដោយយករឿងប្រមបទលរឿងសាសនាយកមកនិយាយអញ្ចឹងត្រូវប្រយ័ត្នណាក្នុងលក្ខិកណាក៏ដោយបងប្អូនត្រូវប្រយ័ត្នពេលដែលចេញរឿងអីមកលក្ខណៈខ្ជិលខ្លាំងបងប្អូនត្រូវដកឃ្លាមកគិតសិនថាអ្នកដែលបញ្ឆេះរឿងហ្នឹងមានគោលបំណងអីចា៎ព្រោះអ្នកបញ្ឆេះរឿងក៏ទាំងអស់គឺសុទ្ធតែមានគោលបំណងហើយបើយើងឆេះទៅតាមគេហ្នឹងយើងឆេះក្នុងគោលបំណងអីបាទស្នេហាជាតិបែប Zelensky តើយើងគួរស្នេហាជាតិបែបគាត់ដែរឬក៏អត់ព្រោះយើងមានរុស្ស៊ីហើយនិងអ៊ុយក្រែនធ្វើជាគំរូរួចជាស្រេចហើយអញ្ចឹងធ្វើម៉េចក៏ដោយកុំឲ្យចូលប្លង់ហ្នឹងព្រោះមនុស្សណាក៏ស្រឡាញ់ប្រទេសជាតិដែរប៉ុន្តែសួរថាការស្រឡាញ់ប្រទេសជាតិហ្នឹងយើងស្រឡាញ់បែបងងឹតងងល់យើងស្រឡាញ់បែបដូចស្វាដែលឱបកូនដាក់ពីមុខកូនសំអប់ដាក់លើខ្នងកូនដែលស្រឡាញ់ដាក់នៅមុខហើយដល់ពេលចុះទឹកទៅមិនងាប់ឲ្យកូនសំណាប់ឲ្យកូនសំអប់នៅលើខ្នងទៅដែរអញ្ចឹងសួរថាយើងចង់ស្រឡាញ់បែបស្វាឬក៏យើងចង់ស្រឡាញ់បែបមនុស្សដែលមានសតិសម្បញ្ញៈចេះគិតត្រូវចេះធ្វើត្រូវហើយបើយើងប៉ັດជាស្រឡាញ់ប្រទេសជាតិប៉ັດប្រកាសប្រមនីស្ដាប់កុំឆ្លោះខ្មែរគ្នាឯងហើយក៏កុំឲ្យគេញុះខ្មែរគ្នាឯងដូចគ្នាដែរហើយរឿងប្រវត្តិសាស្ត្ររឿងអីក៏ដោយកុំលឺគេថាពីព្រោះអ្នកឈ្នះគឺជាអ្នកសរសេរប្រវត្តិសាស្ត្ររឿងខ្លះគឺយើងត្រូវតែប្រើវិញ្ញាណវិចារណញ្ញាណអញ្ចឹងមិនមែនពេលយើងរៀនដល់ថ្នាក់អនុបណ្ឌិតទៅគ្រូឈប់រៀនទេគ្រូដាក់តែឯកសារមកឲ្យយើងសរទាំងអស់ហើយបើរៀនដល់បណ្ឌិតទៀតរឹតតែគ្រូដាក់តែចំណងជើងលើក្តារខៀនឬក៏ស្លាយមកគឺយើងអ្នកស្រាវជ្រាវខ្លួនឯងទាំងអស់ដើម្បីអីឲ្យយើងមានទ្រឹស្ដីផ្ទាល់ខ្លួនព្រោះចប់ពីនឹងទៅយើងត្រូវមានទ្រឹស្ដីមួយផ្ទាល់ខ្លួនដើម្បីបង្ហាញទៅកាន់អ្នកហ៊ានស្គាល់ក្រោយទៀតអញ្ចឹងរឿងខ្លះគឺគេស្រាវជ្រាវថ្មីថ្មីមករហូតដែលយើងចាំបាច់ត្រូវតែដឹងដូច្នេះអីក៏ដោយប្រហែលស្ដាប់កុំចេះតែញុះតាមគេឬក៏កុំចេះតែឆេះតាមគេអញ្ចឹងពេលខ្លះស្ដាប់ទៅហើយមិនបាច់ជឿទេមិនបាច់ជឿទេប៉ុន្តែបើសិនជាប្រហែលស្ដាប់ចង់បញ្ជាក់ច្បាស់ខ្លួនឯងសូមឲ្យរៀនសិនឲ្យច្បាស់សិនចាំយើងចូលមកថាតើយើងចូលរួមកន្លែងណាឲ្យវាត្រូវជាមួយនឹងអ្វីដែលយើងកំពុងតែមិនជឿអញ្ចឹងយើងសិក្សាកន្លែងនឹងឲ្យច្បាស់ហើយច្បាស់ទៀតព្រោះទីម្ដងទៀតណារឿងព្រំប្រទល់វាចាប់ផ្ដើមកាត់ឡើងនៅមជ្ឈមបាយើងឃើញអ៊ីស្រាអែលជាមួយនឹងប៉ាឡេស្ទីនណាឃើញរឿងវាមករាប់សិបឆ្នាំមកហេតុអីទៅមកឆ្កាស់ពេលហ្នឹងចា៎ចា៎ហើយវាកើតទៅជាសង្គ្រាមលក្ខណៈសឹកគ្រប់ឲ្យគ្នាគឺផុតពូជតែម្ដងអាហ្នឹងមួយបន្តមកទៀតចូលទៅកាន់លីបង់ហើយបន្តមកទៀតក៏ចូលទៅកាន់អ៊ីរ៉ង់ហើយសំខាន់បំផុតហ្នឹងគឺអត់មានអ្នកប៉លុតសង្គ្រាមអត់មានអ្នកដើរតួជាអ្នកប៉លុតពិតប្រាកដអញ្ចឹងដូចក្នុងថ្ងៃនេះចាអីគឺមកឡាយភ្លាមៗតែម្ដងប្រមនិសាព្រោះជឿថាមានអ្នកដែរប្រឆេះចាមានអ្នកប្រឆេះសង្គ្រាមឲ្យវាកាត់ឡើងប្រឆេះនៅគេហៅថាកំហឹងរបស់ប្រជាពលរដ្ឋឲ្យបានកាត់ឡើងអញ្ចឹងមានខមមិនពីខាងបងឈ្មោះថានរៈសក្តាគាត់ថាសុំលោកគ្រូនិយាយពីភូមិភាគតិចទៅលើទឹកដីថៃក្រមវាតក្រហមមានចំនួនជាមួយគ្នាពលនៅថៃលើកំពុងប្រឡាប់ក្លាប់ចាក់ឃើញគេប្រើតាវិធីញុះរឿងតាប្រំបតូលនឹងឃើញឆេះចាឆេះខ្ញុំភ័យខ្លាចតាវាជាអណ្ដាតភ្លើងដែលអាចរលមកដល់យើងដែរបើមិនជាក្នុងករណីដែលប្រជាប្រដ្ឋរបស់យើងផ្លូវចិត្តនៅខ្សោយចាវាអាចមានរឿងគ្រប់ពេលវេលាទាំងអស់ចង់អ
ប្រសាសម្ដេចកាលពី5ថ្ងៃមុនក៏បានលើកដែរបើចង់ឲ្យប្រទេសមានសន្តិភាពហើយមានសន្តិភាពនៅក្នុងប្រទេសតើប្រទេសនឹងមានទី1ស្ថិរភាពនៅក្នុងប្រទេសទី2មានតំណែងល្អមួយអ្នកជិតខាងបើមិនជាអត់មានស្ថិរភាពអត់នេះទេមិនបាញ់និយាយរឿងសិទ្ធិមនុស្សមិនបាញ់និយាយពីស្អីទាំងអស់ធៀបតណ្ដៅទៅអីគេក្រោះសេក្រោះត្រង់សេចា៎ព្រោះប្រទេសតែមានសង្គ្រាមគេអត់មានអីនិយាយរឿងសិទ្ធិមនុស្សរឿងអីវារត់អស់ហើយពួកសិទ្ធិមនុស្សនិងពួកស៊ីចង់និយាយបើហើយសំទោសអារបៀបដូចអូមែនតាអត់សមទេទៀមទៀអត់ទេអត់ត្រូវទេដល់ពេលកដុងលាសិនណាខ្ញុំមានភារកិច្ចត្រូវបំពេញបន្ថែមចាំមានអីចាំនិយាយគ្នាទៀតចាអាហ្នឹងវាអញ្ចឹងណាបងប្អូនអូសំសុខថមថតសំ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 ថតអូយអូអូណាត់ទៅណាអូយតែចាំញោមសែនផ្ញើទៅខាងលើនេះឥឡូវបងព្រមសិនចាំចាំថាវិការដុំសិនចាហ្នឹងហើយចាំងល់ទៅដល់ហើយគេតាំងដល់កណ្ដងចាបងសុំវាយត្រាសុំបញ្ជូនណាអាប្រូវផងបងអាប្រូវផងនេះអូកំបាក់ប្រទេសនេះបាក់ប្រហែលជាត្រូវការកញ្ចប់ថាវិការប្រហែលជាប៉ុណ្្នេះដល់ពេលពេទ្យគេវេទនីមែនតើប៉ះដោយប៉ាឡេស្ទីនដូចអីតម្លាក់មកប៉ុណ្ណាក៏អត់ទៅដែរចាចាក់ខាងងាប់ដែរប៉ុន្តែសួរបងសួរខ្ញុំនិយាយជាងចំណេញអីអត់មានចំណេញអីខ្ញុំនៅជិះចុកទឹកមិនធ្វើការតរ៉ែបងប្អូនចាអញ្ចឹងកុំព្យាយាមក្នុងការទាញខ្ញុំឲ្យទៅថាអូននិយាយទៅបានអីបានអីខ្ញុំដែរបានអីតែចេះតែនិយាយទៅតើមានឱកាសនិយាយបងប្អូននៅស្ដាប់ចាហ្នឹងហើយចាតែតិចទៀតខ្ញុំលក់ឲ្យវ៉ាន់លែងដាច់ឬមួយក៏អីមានតែទៅជួយលក់មលុំម៉ាយវិញហ្នឹងហើយក៏ខ្ញុំគ្មានឱកាសណាមកសែកឡាយឡាយដែរបងប្អូនដឹងថាអូរឿងពិភពលោកវាមានរឿងនេះកើតឡើងទៀតខ្ញុំគ្មានឱកាសទៀតទេបងប្អូនចាអញ្ចឹងមិនមកផឹងលៀបពណ៌ទេហើយបើទោះជាសុកសុកនិយាយសុកសុកគេតម្លាក់លុយឲ្យក៏ខ្ញុំមិនយកដែរព្រោះតាំងពីដើមដល់ចប់មិនណាលុយអត់មានមូលហេតុណាចេះតែយកមកមែនតាចាព្រោះច្បាប់គឺក្រុមហ៊ុន ABC គឺបែបនឹងឯងប្រមនិស្សាបុគ្គលិកអត់ចេះតែទទួលអីពីណាពេកដែរចាយើងមានខួរក្បាលហើយបើថាធ្វើអាក្រក់មិនបាច់ទិញទេចាមិនបាច់ទិញទេគឺយើងនៅតែនិយាយនឹងឯងហើយបើធ្វើល្អក៏មិនបាច់ទិញដែរគង់តែទៅសារទេចាអញ្ចឹងការប៉ិតវានៅតែជាការប៉ិតទៅទេវតានៅខាងយើងរហូតហើយយើងក៏រស់បានមករហូតទៅបីយើងទៅដល់បន្តិចមែនមិនមានបានអីដល់មហាសាលទេគេប៉ុន្តែយ៉ាងហោចណាបើត្រឹមតែប្រោះប្រងបានរស់ដែរអញ្ចឹងណាបន្ទាប់មកចៃក៏បានតបទៅកាន់ comment របស់បងឈ្មោះថាណារៈសក្តាថាជនជាតិភូមាមួយចំនួនដែលរត់ចូលទឹកដីថៃក៏ពងមានចំនួនជាមួយនឹងអាយក្រហមដែលសារក្រុមនេះមកហ្វឹកអាវុធជាមួយនឹង Center CIA ប្រចាំឈៀងម៉ៃដើម្បីចាប់ចូលជាមួយនឹងមានអនឡាញផ្ដាច់ការក្រោមអំណាចស៊ីជីនពីងចាអូយជ្រៅអាហ្នឹងហ៎ចាអញ្ចឹងចាំស្ដាប់វីដេអូរបស់ចាអេនៅក្នុងម៉ោងក្រោយកាលនេះកាលនឹង play ឡើងវិញមកផ្លង់មកផ្លង់សំខាន់សំខាន់ណាជាមួយនឹង comment តោះសុំមួយសិនមកបងប្អូនដែលគាត់តាក់ទងមកតាម page ABC Cambodia គាត់សុំសួរបន្តិចព្រោះគាត់ប្រាប់ថាមុនហ្នឹងគាត់ជិះកាត់ក្រុមស្ពានអាកាសស្ទឹងមានជ័យអីអូឈប់អូចាគាត់ជិះកាត់ក្រុមស្ពានអាកាសស្ទឹងមានជ័យហ្នឹងណាបន្ទាប់មកគាត់នេះឡានរបស់គាត់គាត់ដឹកអាវ៉ាន់បែបមិនចេះប្រភេទឡានរបស់បង់កាឡាហើយនៅក្រួយហ្នឹងគាត់របៀបដឹកអាវ៉ាន់ហើយមានហុំមានអីធំធៅអីចឹងទៅហើយប៉លីសហ្នឹងខាត់គាត់ថាគាត់ហ្នឹងរបៀបដឹកស្ពីងចំបងហើយថាចង់ខុសបច្ចេកទេសអីចឹងហ្នឹងជិះគាត់សុំសួរទៅកាន់ព្រមថាក្នុងករណីហ្នឹងខុសអត់ឡានគាត់មានឡានដឹកចំណេញទេអីលើប្រភេទឡានអត់នេះជួយមើលគេលើដាក់សលេងគាត់មកសុស្ដីបងពេជ្រចាក់អីអត់ខ្ញុំសុំសួរបន្តិចមកនេះបានខ្ញុំដឹកក្រោយឡានហើយប៉លីសជើងស្ទឹងក៏មានឱកាសស្ទឹងចេញគាត់ថាយើងដឹកទៅទីចំបងខ្ញុំមើលទៅដូចជាមិនអីទេព្រោះខ្ញុំចောင်းអីវាថ្នាក់ឯងខ្ពស់បន្តិចប៉ុន្តែធ្វើម៉េចឯវ៉ាន់យើងតល់ឯតាយើងដឹកពីញពូអត់ជើផាជាផាពីនេះថាយើងបើកូតហើយយើងបើកូតក៏អាចបិទនេះដែរខ្ញុំអាចបានបិទស្តុកផ្ដល់ព្រឺសញ្ញាគេដែរគេគេទៀ150,000ចា150,000គេថាយើងដឹកសំពងពីពេលហើយខ្ញុំក៏សម្រាប់ជំនួសកុំឲ្យបាត់ទុខខ្ញុំ
បងខ្ញុំបង5 10 000នេះកាត់បន្ទុកទៀតចឹងសិមចាអូចាបើសរុបសម្រួលហើយចានឹងចាអស់លុយហើយនឹងបងចាបើថាសួរថាខកអត់ខោះបងចាព្រោះឡាននឹងគឺតែលក្ខណៈថាយើងដាក់ម៉ាននេះឡាននេះហ្នឹងអូខេចាតែនេះគឺបងលុយរបៀបថាលុយបើកវាអានេះគេហៅថាមិនទេនិយាយវានិយាយទៅវាខុសបច្ចេកទេសហើយវាអត់ក្លឹប4ជ្រុងអីក៏ដោយដែលលៀនចេញពីក្លឹប4ជ្រុងគឺស្មើនឹងខុសហើយគេក៏មានឡានប្រភេទឡានដឹកទំនិញប៉ុន្តែបើសិនជាបងធៀបជាមួយនឹងប្រភេទឡានដឹកបន្លែរងថ្ងៃសួរថាវាស្មើភាពគ្នាអត់វាអត់ស្មើភាពទេព្រោះអាហ្នឹងគឺខុសទទួលស្គាល់ដូចម្សិលមិញគេលូជួបអាចបានថតនេះនេះឡានគាត់ហ្នឹងដូចជាឡានការ៉េទេតែនឹងគាត់តអាពីលើទៅអាកន្លែងជាឡានការ៉េវាមានថ្នាក់ថ្នាក់ស្មើនឹង3តង់ឡានគាត់នឹងឡានទៅលើហើយជាការផ្លាស់ឡានសឹងធំធំហ៎ឡានការ៉េហ៎ចាហើយពេលខ្លះតសិតចិត្តឲ្យចំតិតដើម្បីគេដាក់អវ៉ាន់ទៅវាធ្ងន់ណាស់ដាក់ទៅវាស្មើពេលតែគាត់ជិះហ្មងតែពេលយើងពេលតែគាត់ដឹកទំនិញគូនឹងបះឡើងអស់ហើយបងប្អូនចាគាត់ដូកង់ហ៎ចាចាអញ្ចឹងបើសិនជាករណីសួរថាបើសួរពីភាពក្នុងផ្លូវច្បាប់ហ្មងបងខុសត្រូវហើយហើយបើសួរតែគាត់ផាកហ្នឹងត្រូវអត់ត្រូវទៀតអត់មានខុសទៀតប៉ុន្តែបើសួរប្រៀបធៀបជាមួយជាក់ស្ដែងដែលបងជីឃើញបងមានសិទ្ធនឹងយកមកប្រៀបធៀបពីព្រោះការផាកពេលខ្លះវាអត់ស្មើភាពគ្នាមែនវាគិតជាមានករណីចឹងមែនឡានដឹកបន្លែហេតុអីឡានតូរីសដឹកមនុស្សសោះលៀនគូតលៀនអីបន្តយមកឲ្យឡើងកមេះកមេះណាហើយហើយដាក់បានងុំហ្មងងុំតដាក់លើដំបូងឡានត្រឹមត្រូវហេតុអីក៏អត់មានការផាកហេតុអីក៏មានការផ្ដាល់ជូនឲ្យយ៉ាងត្រឹមតែតិចតួចអាហ្នឹងបងមានសិទ្ធឆ្ងល់កន្លែងហ្នឹងតែសួរថាបើបងចេះសួរទៅប៉ូលីសវិញប៉ូលីសនឹងឆ្លើយថាមិនមែននៅក្នុងទីតាំងរបស់គាត់គាត់ឆ្លើយមកក៏គាត់នៅតែត្រូវដែរប៉ុន្តែឆ្នេះយើងសួរថាគួរធ្វើម៉េចថ្ងៃក្រោយមិនបាច់ចឹងឯងបងយើងចង់ចំណេញប៉ុណ្ណឹងយើងថាដឹកកុំឲ្យវាពីរជើងកុំឲ្យវាអស់លុយច្រើនទីបំផុតយើងនៅតែអស់លុយច្រើនហើយយើងមកសៅក្នុងចិត្តទៀតចាំយល់ល្អដាក់តាមល្មមដែលយើងអាចដាក់បានទៅអាសល់ម៉ានដែលដាក់បានទេហៅតុកតុកឬក៏ហៅអីដាក់ក្រៅទៀតទៅដឹកទៅផ្ទះទៅគឺជាជំរើសដែលល្អបំផុតព្រោះពេលខ្លះយើងយកអ្នកនេះមកប្រៀបធៀបអ្នកនោះវានៅតែអត់ចំណេញចង់ក្រោយតារាយនឹងឯងណាចាហើយវាមានអារម្មណ៍ថាវាកាន់តែខូចចិត្តខូចចិត្តទៅព្រមចាហើយអញ្ចឹងសំបុំបងខាងសមាជិកមួយចំនួននឹងពិចារណាកន្លែងនឹងវិញផងព្រោះពេលខ្លះពេលផាក់អញ្ចឹងខ្ញុំពេញញៀមសួរតាមត្រង់ពេលខ្លះអៀននេះទីអោបជីនៅទីអោយើងពងផាក់ផាក់ឲ្យឡានមួយដឹកទៅពីចំពងជាងណាយើងអត់ខ្វាត់វាបាក់ណាពេលខ្លះសច្ចៈភាពក្នុងនាមជាមនុស្សថាដូចអស្មារភាពនេះហ្នឹងហើយវាអស្មារភាពគ្នាមែនចាហ្នឹងហើយចាអ្នកអាចនឹងឡានមកញោះចាបងឈ្មោះបងសុធនអ៊ូក៏ផ្ញើមកនេះក៏ថតតាមផ្លូវមកគាត់ថានេះឈប់ចាំតិចគីឡូបោះឲ្យប្រិមិត្តមើលតិចសិនចានៅតាមបដោយដងផ្លូវនេះប្រភេទដូចដល់ឡានដឹកចាអូចាអូនឹងមិនតូរីហ្នឹងមកតែគេនិយាយមិញចាំមកថាហ្នឹងចាំចឹងអាហ្នឹងក៏ត្រូវផាកម៉ាននេះនេះចាលុយគូតឲ្យមានអាដាក់ពីលើទៀតចាអាហ្នឹង5ទៅ10ម៉ឺនឬក៏ម៉ានឥឡូវជួយមើលគ្នាមកតែនេះហ្មងទៅចាផាកឲ្យឲ្យគាត់យកអាវ៉ាន់ហ្នឹងចេញដកបន្ទុកឲ្យត្រូវយកឡានមកសាំងទៀតពួកបងតាមច្បាប់គឺខុសហើយឡាននេះឡានដឹកអ្នកដំណើរតែយកមកដឹកអាវ៉ាន់ឲ្យលុយអូអូ my god ចាចាំមកពេលខ្លះធ្វើឲ្យវាស្មារភាពគ្នាទៅបជាប្រវត្តិហ្នឹងគឺគាត់នេះចាអត់ចិត្តតែទូផាកអស់លុយក៏អត់ចិត្តដែរព្រោះឥឡូវជាពលរដ្ឋឥឡូវគាត់នេះសឹងអីហ្នឹងឯងឃើញប៉ិតជាក់ស្ដែងហើយសម្រាប់សង្គមទលំទលាយហ่าអញ្ចឹងគេថតមកកណោផុសក្នុង Facebook ទៅហើយចាបើយ៉ាងច្រើនយើងខ្វាត់ទៅណាចាយើងខ្វាត់ហើយយើងបន្តមកទៀតនេះដូចរឿងមួយទៀតពេលខ្លះកានិកាក៏ឆ្ងល់ដែរឥឡូវដូចបកគោម្នាក់ហ្នឹងផឹកស្រាឧទាហរណ៍ណាប៉ុន្តែចាប់គាត់ហើយគាត់ក៏តែដេកនៅប៉ោះនឹងហើយដល់ពេលគាត់ដេកមកវិញក្រោកឡើងស្វាងឥឡូវយើងនៅតែផាកទៅចាយើងនៅតែផាកទទួលស្គាល់ប៉ុន្តែយើងក៏មិនបាច់ទៅកំហិតដល់ថ្នាក់យើងយកពាកវាត្រូវតែបានឬក៏អីពេកដែរឬមួយក៏អត់ទេពេលខ្លះយើងអាចបិទភ្នែកបិទឈ្មោះខ្លួនព្រោះសម័យតែច្បាប់ក៏វាមានការផាកពី20ម៉ឺនទៅដល់ប្រហែល10000ដែរឧទាហរណ៍អញ្ចឹងបើគេមើលតាមលទ្ធភាពអ្នកនឹងធ្ងន់ខ្លាំងមិនគេយកអាធំអីអញ្ចឹងទៅបើមិនធ្ងន់ខ្លាំងទេគេយកពីទូចទៅធំអញ្ចឹងទៅតែស្មងគេបណ្ឌិតតាមចិត្តកលរបស់គាត់តែបើក្នុងចាកម្រិតតាមចិត្តកលហើយបើគាត់ទៅដល់ដីកន្លែងប៉ោះយើងឡើងស្វាងវិញហ្នឹងគាត់ទៅផ្ទះទៅស្អែកឡើងចាំមិននៅវែងឆ្ងាយទុកឡាននៅនឹងឲ្យមនុស្សទៅអីចាផាក់ហើយគាត់ទៅផ្ទះ
ហ្នឹងហើយចាហ្នឹងហើយផាក់ក្នុងតម្លៃមួយដែលសមរម្យហើយឲ្យគាត់យកយានជំនិះគាត់ត្រឡប់ទៅផ្ទះវិញបាច់ទុកឲ្យវែងឆ្ងាយតែវាមានករណីកន្លែងខ្លះហ្នឹងគឺទុកឲ្យវាវែងឆ្ងាយចង់និយាយចែកអានេះកាចង់និយាយរឿងហ្នឹងអញ្ចឹងណាចាអរគុណយើងសម្រាប់អីអត់បាននិយាយអីតទៀតទេទៅក្នុងម៉ោងក្រោយវិញចាំម៉ោងក្រោយកានេះកានឹងចាក់មកខាន់មកខាន់នៃវីដេអូដែលលោកគ្រូបានឡាយនៅក្នុងថ្ងៃនេះជួយដល់ការប្រិមនីស្តាប់តែយកតាឃ្លៀនណាសំខាន់សំខាន់ដែលស៊ីជាមួយនឹងខមមិននេះចាអរគុណអរគុណហើយបងប្អូនដែលគាត់ចង់បានផលិតផល ABC ណាយើងមាន Fiber លោកអ្នកដែលគាត់មានបញ្ហាក្នុងការបបាក់បាត់ជើងអីញ៉ាំ Fiber របស់ ABC បានគឺមាន2ជម្រើសទៀតណាសម្រាប់បងប្អូនចាយើងមានជាប្រភេទ Fiber Jelly ហើយនិងប្រភេទ Fiber ម្សៅចា Recommend អំពុំមានតែគាត់មានវ័យច្រើនគាត់អាចញ៉ាំជាប្រភេទ Fiber ម្សៅទៅចា